អូខេសួស្ដីមកយើងដំណើរការទៅវាក្រមរតនាក្រមសុកលៀងឯងយើងបានចិត្តហើយប្រហែលជាបាន 90% ឬ 80% ហើយគេច្រើនយ៉ាប៉ុន្តែយើងមានបញ្ហាក្រមវិទូយ៉ាដោយសារវិទូយើងអត់មានតំណែងគាត់ជាតែសួរនាំដែរប្រជុំអីគាត់ឃើញគាត់ឆ្លើយណាហ្នឹងហើយដល់ពេលសួរមិញទៅសមាជិកក្រមគាត់ម្នាក់បងសុជនគាត់នៅហ្នឹងគាត់ប្រាប់ថាអត់ទាន់បានចាប់ផ្ដើមអីទេយ៉ាអញ្ចឹងយើងសម្រេចគ្នាថាបំបីការងារក្រុមគាត់មកទូចទូចយកមកក្រុមយើងធ្វើក្រុមដែលបានដំណើរការហើយនឹងយើងយកមកធ្វើពីថែមពីលើហ្នឹងហើយនិយាយអញ្ចឹងក្រុមសិស្សវិទូធ្វើអីគេក្រុមសិស្សវិទូគូស្អីគេបងសិស្សជនហ្នឹងហ្នឹងឯងបងបងមកជួយប្រាប់បានខ្ញុំភ្លេចទៅមាន graphic វា2 3គាត់ធ្វើ public គេបងបន្តយុវលិកឬមួយស្អីគេទៅផ្លេចទៅគាត់បងជន់នៅតែ Hello បាទ Hello បងអូខេនិយាយមកសិននិយាយមកក្រុមទី3ហ្នឹងខ្ញុំមើលដូចថាក្រុម login យើងបញ្ចូលពាក្យថ្មីហ្នឹងហើយបន្តែខ្ញុំអត់ធ្វើអត់បានទេព្រោះគេខ្ញុំមិនបងខ្ញុំស្គាល់ថា login ចូលពាក្យ3ត្រូវដាក់នៅក្នុង server ដែរលោកគ្រូឬក៏យើងធ្វើក្នុង window អឺពេគេពេសាធារណៈចង់បន្ថែមពាក្យថ្មីហ្នឹងឯងបាទបាទហ្នឹងឯងពេគេចង់បន្ថែមពាក្យថ្មីអាហ្នឹងវាមាន XML របស់វាមួយសម្រាប់វាຕົກលិះបដោះអាសនហ្នឹងហ៎មែនទេតើតាមានសមាជិកចូលប្រូម3នាក់បានវាបញ្ជូនទៅអវចនានក្រមមែនទេបើមិនតាន់អាព្រូទេគឺវានៅផ្សេងឯងវានៅ XML ផ្សេងទេអាហ្នឹងយើងបញ្ចូលវានៅក្នុងអា flow chart របស់វាមែនណាបាទហ្នឹងឯងអាដំណើរការអាលំហូររបស់វាអានោះវាហូរទៅ XML ផ្សេងទេវាមិនទាន់ទៅអា main database របស់យើងទេហ្នឹងហើយអញ្ចឹងគ្រូអញ្ចឹងយើងសរសេរក្នុង window ឬក៏អានោះវាចូលក្នុង HTML ចូលក្នុង web វិញអា web យើងគ្រាន់តែបង្ហាញមកមុខតើមែនណាសើអាចធ្វើអីធ្វើអ្វីបានពីអា form របស់យើងដូចយើងសរសេរ code ចាស់ហ្នឹងហើយហើយអាកម្មវិធីដែលយើងបង្ហាញទៅអា web ហ្នឹងដោយសារតែយើងអត់មានកម្មវិធីអ្វីដែលវាអាចបង្ហាញរូបផងបង្ហាញរូបផងបង្ហាញពាក្យផងព្រោះបើយើងប្រើអា form ចាស់បើយើងចង់បង្ហាញពាក្យយើងចង់បង្ហាញរូបភាពតោះតែយើងប្រើ control ផ្សេងមិនអញ្ចឹងដោយអា controlpicture សម្រាប់យើងបង្ហាញរូបភាពក៏ប៉ុន្តែដល់អា web វាអាចបង្ហាញអ្វីៗនៅក្នុងនឹងអស់ដូច្នេះសកលចងចាំអា web របស់យើងនឹងវាគ្រាន់តែបង្ហាញតែមួយមុខនឹងឯងវាធ្វើអីអកើតទេវាសម្រាប់តែបង្ហាញនឹងឯងអឺបើគេវាយពាក្យថ្មីទៅគេវាយនៅអា form របស់យើងឯងយើងដាក់អាផ្ទាំងខាងលើអីយ៉ាងទៅសម្រាប់ឲ្យគេវាយបញ្ចូលដូច text box អីយ៉ាងនោះហើយអាកគូគុំជាកាត់ហ្នឹងឯងចូលវាតំណែងតំណងគ្នាយ៉ាងម៉េចពី window form នឹង server របស់យើង
ពួកគេទម្លាក់ទៅគេយើងបាច់ទៅពួកព្រោះយើងធម្មតាយើងសរសេរកូដគឺបើក HTML ដើម្បីវាមាន form មួយដើម្បីយើងពេញដើម្បីយើងពេញក្នុង Windows ឲ្យវាភ្ជាប់យ៉ាងម៉េចដើម្បីឲ្យវាទៅក្នុង server យើងពេលគេវាយឥឡូវសក្តិចែដោយអាគូធ្វើឲ្យមើលនៃអារឿងស្វាយយល់មែនទេវាមានអា text box មួយយើងវាយពាក្យស្វាយហ្នឹងបាទអញ្ចឹងហើយអាពាក្យស្វាយហ្នឹងតើតើវាយកទៅទុកកន្លែងណាមួយវាទុកនៅណាវាទុកនៅ database XML របស់យើងហ្មងទេហ្នឹងហើយដល់ពេលវាត្រូវការបង្ហាញវាបង្ហាញនៅណាវាបង្ហាញលទ្ធផលនៅអា web control របស់យើងហ៎ហើយបើស្វាយហ្នឹងវាត្រូវការមានរូបអារូបស្វាយហ្នឹងក៏វាបង្ហាញនៅអា web control របស់យើងដែរហ្នឹងហើយដូច្នេះអា web control របស់យើងហ្នឹងវាគ្រាន់តែចាំបង្ហាញតែមកមុខហ្នឹងឯងវាធ្វើអីទៀតក៏ប្រហែលវាចាំតែបង្ហាញហ្នឹងឯងហើយយើងជ្រើសរើសប្រើវាហ្នឹងដោយសារអាហ្នឹងវាយើងងាយស្រួលដូរពណ៌យើងចង់ទៅសេអសរផ្ដេកយើងចង់ដូរទំហំអីវាងាយស្រួលប្រើ control ផ្សេងផ្សេងណាមែនទេបាទហ្នឹងឯងដូចឧទាហរណ៍ឥឡូវយើងពាកស្វាយហ្នឹងអាពាកស្វាយហ្នឹងយើងអាចសេវាពណ៌ខ្មៅរៀងខ្មៅក្រាស់បន្តិចមកដល់អត្តន័យស្វាយហ្នឹងយើងអាចទៅសេវាពណ៌បៃតងអីចឹងទៅដល់រូបភាពយើងអាចដាក់រូបភាពរបស់យើងនៅខាងក្រោមខាងឆ្វេងខាងស្ដាំអាហ្នឹងសាច់តែយើងទៅសេអា HTML របស់យើងតាវាសំខាន់អា web control យើងអាចទៅសេភាសាអ្វីក៏បានអាហ្នឹងវាឡូចឹងនេះហើយបើយើងប្រើ control ចាស់របស់យើងដោយអា control យើងជ្រើសរើសពី toolbox បើយើងចង់ទៅសេអសរខ្មែរវារត់ជាន់គ្នាហ្នឹងហើយវាបញ្ហាអញ្ចឹងទៅទៀតហើយបើយើងចង់ដូរពណ៌ក៏វាពិបាកមិនអញ្ចឹងយើងចង់ដូរពណ៌យើងអាចដូរវាបានទាំងអស់ឬក៏យើងអត់ទាំងអស់យើងចង់លាយឡំពណ៌វាយើងដូរវាអកើតយ៉ាអាហ្នឹងវាបញ្ហាយើងប្រើអា control ពីអា toolbox អញ្ចឹងហើយបើយើងប្រើអា web control វិញយើងអាចដូររចនាវាបានគ្រប់យ៉ាងហ្នឹងហើយហើយយើងពជារចនាវាពី html មកវិញចុះយើង connect នេះគ្រូយើង connect data base ពី winform យើងទៅ XML កាត់ដែរ XML កាត់ហ្នឹងហើយយ៉ាយើងតវាប្រើកម្មវិធីហ្នឹងតាយ៉ាតប៉ុណ្្នឹងឯងយ៉ាឥឡូវសឹកគិតចេះឥឡូវយើងចង់វាយពាក្យពាក្យស្អីចេះមើលឧទាហរណ៍ថាពាក្យរតេះភ្លើងអានេះពាក្យថ្មីដែលទស្សនកជនដែរឬក៏សាធារណៈគេរោពាក្យហ្នឹងគេរោវាអត់ឃើញពាក្យរតេះភ្លើងគេរោមិនឃើញអាភាសាអង់គ្លេសហៅថា train មែនទេ train ដូច្នេះវាបញ្ចូលទៅអា XML បដោះអសន្នហ្នឹងអាដូច្នេះគេវាយអត្តន័យពាក្យគេដាក់រូបភាពរតេះភ្លើងគេទៅសេ clear ឧទាហរណ៍ clear រតេះភ្លើងអីចឹងទៅហើយវារងចាំសមាជិក3នាក់យកព្រមសិនបានវាអូសពីអា database បដោះអសន្នហ្នឹងទៅដាក់នៅអា database maintain បាទហ្នឹងឯងហើយអាកម្មវិធីអូសពីកន្លែងនេះដាក់អាកន្លែងនោះអីហ្នឹងអាហ្នឹងយើងប្រើ crud ណា crud crud អាហ្នឹងដូចអា
អាមេរៀន Sky របស់យើងនោះយើងលុបវាពីអា database ផ្ដោះអសន្នយើងយកវាទៅដាក់នៅអា database មែនទេនៅពេលសមាជិក3នាក់យកព្រមអាពាក្យមួយនឹងហើយបានន័យថាបកប្រែត្រឹមត្រូវរូបភាពសំរុំអីអស់ហើយមិនអញ្ចឹងបើម្នាក់នឹងបកប្រែរទេះភ្លើងសម្រាប់ដាក់រូបទីរូបភាពឆ្មាទៅវិញអាហ្នឹងយើងដឹងតែខុសវត្តហើយយ៉ាដូចនេះសមាជិកអាចជួយកែឬក៏ចុចគេចុចអា button reject ឬក៏ approve ទៅតាមហ្នឹងយ៉ាអូខេគ្រូចេះខ្ញុំចង់សួរមើលគ្រូអាជាងសរសេរ verb នៅក្នុង Microsoft ដងAAP អាហ្នឹងយើងអាចសរសេរ code ភ្ជាប់ដូចថាឥឡូវយើងយក HTML CSS ពីកន្លែងផ្សេងមកបញ្ចូលព្រោះតែយើងចង់សរសេរជាមួយនឹង code C# អញ្ចឹងយើងភ្ជាប់យ៉ាងម៉េចគ្រូអឺពេល socket ជាអា XML វារក្សាទុកពាក្យវារក្សាទុក link ដែលមានរូបភាពវារក្សាអត្តន័យវារក្សាអ្វីៗក្នុងនឹងអស់ទៅហើយដូចជា clear ឧទាហរណ៍អីយូមែនទេបាទបាទអា HTML អា HTML របស់យើងហ្នឹងវាគ្រាន់តែទាញពីអា database របស់យើងហ្នឹងវាទាញពី XML ហ្នឹងយកមកបង្ហាញតាមមុខហ្នឹងឯងសើយល់ឡាហ្នឹងឯងពេលវាទាញមកបង្ហាញវាស្ដៀងអា project យើងទៅសេអំពីអា YouTube live ព្រោះអា YouTube live ឈ្មោះសិស្សរូបភាពសិស្សអីមកនៅក្នុង XML ទាំងអស់រួចហើយវាគ្រាន់តែទាញពី XML ហ្នឹងមកបង្ហាញរូបភាពបង្ហាញខេតបង្ហាញឈ្មោះបង្ហាញទូរស័ព្ទបង្ហាញ Skype account ចំពោះបុគ្គលមួយហ្នឹងដូចតាមវចនានុក្រមរបស់យើងអញ្ចឹងអាវចនានុក្រមរបស់យើងវាទាញពី XML ហ្នឹងឯងដូចថា XML នេះមួយនេះមួយវាមានពាក្យវាមានអត្តន័យវាមានឧទាហរណ៍ clear វាមានភាពវាមានស្អីស្អីអានោះវាស្អាតក្រុម XML ទាំងអស់ហើយបើសិនជាគេចង់រកពាក្យអ្វីមួយគេវាយក្នុង Xbox របស់យើងទៅណាហើយគេចុចបាញ់គេចុចអីយ៉ាងទៅបើសិនជាវាមានវាបង្ហាញទៅ XML ហើយហើយវាបង្ហាញប្រកបទីអីវាទីអត់ស្គាល់គាត់តែតែដៃគ្រូអូតែដៃបានគូបញ្ចុះនេះស្ដាយអូខេគូបញ្ចុះនេះសិចចាំតិចអូខេសោះលឺវិញដែរអូច្បាស់គ្រូអូខេអឺយើងដល់ណាហើយមិញដល់បងសុជនហើយអូខេតោះទៀតអងឥឡូវកាសិហាសួរបន្តដល់អញ្ចឹងសិហាបានអឺតើកូខាងអានឹងលឿនមានលឿនឡងបងអូខេលឿនច្បាស់ល្អបាត់តែលេងបានខាងយើងអ្នកបញ្ចូលពាក្យអញ្ចឹងគ្រូយើងមានបញ្ចូលពាក្យចាប់ពី3អ្នកអាប់ព្រូបានយើងអាចបញ្ចូលបានអាចបញ្ចូលទៅក្នុងមេរបស់ប៉ាល់ធំហើយដើម្បីឲ្យយើងទាំង3អ្នកមើលឃើញដូចថាយើងបញ្ជូនទៅ server អញ្ចឹងគ្រូអត់ទេព្រោះបញ្ជូនមកអឺសក្កិតញ៉ាបើយើងមើលអា flow chart របស់យើងណាបាទនៅពេលសាធារណៈបញ្ចូលពាក្យថ្មីវាមិនត្រូវការរក្សាពាក្យនឹងទុកមិនអញ្ចឹងព្រោះបើវាមិនរក្សាទុកធ្វើម៉េចសមាជិកអាចទាញពាក្យនឹងមកមើលឃើញមែនទេបាទតែសក្កិតមួយសិន
យ៉ាយើងរក្សាទុកយើងរក្សាទុកនៅក្នុងកុំព្យូទ័រអ្នកបញ្ចូលអញ្ចឹងឯងគ្រូយ៉ាអាក្នុងបច្ចុប្បន្ននេះអាវាមិនរក្សាទុកនៅ XML ហ្នឹងមែនទេហើយ XML ហ្នឹងយើងអាចហៅវាថា XML បណ្ដោះអាសន្នមែនណាហ្នឹងហើយបណ្ដោះអាសន្នហ្នឹងយើងអានេះយើងគិតឲ្យទំលំទលាគឺយើងអាចបើកប្រើឲ្យនៅទូទៅប្រើអញ្ចឹងគ្រូអាបណ្ដោះអាសន្នហ្នឹងមានតែសមាជិកទេដែលអាច approve ឬក៏ reject មែនទេបាទប៉ុន្តែនិយាយថាកម្មវិធីរបស់យើងយ៉ាកម្មវិធី dictionary ហ្នឹងយើងបើកប្រើឲ្យមហាជនទូទៅប្រើហើយគេប្រើឃើញខ្វះខាតពាក្យគេបញ្ចូលអញ្ចឹងហើយដល់ពេលដែលគេបញ្ចូលពាក្យនេះតែយើងរក្សាពាក្យអស់ហ្នឹងអាបណ្ដោះអាសន្នហ្នឹងនៅក្នុង server ឬក៏នៅក្នុងកុំព្យូទ័ររបស់អ្នកបញ្ចូលហ្នឹងយ៉ាយើងក្នុងបច្ចុប្បន្ននេះយើងរក្សាវាទុកក្នុងកុំព្យូទ័រអ្នកប្រើហ្នឹងហើយយើងមានកម្មវិធីទាញយកមកហ្នឹងហើយរួចហើយបើយើងសរសេរវាមែនទេអ្នកដែលប្រើហ្នឹងគេអាចចុច submit ទៅយើងហ្នឹងមែនទេបាទពេលគេចុច submit ហ្នឹងវាបញ្ជូនមកខាងយើងបាទហើយបើខាងយើងបញ្ជូនទៅ server របស់យើងហ្នឹងហើយបើគេអត់ចុច submit ទេវានៅងាប់នៅក្នុង computer របស់គេហ្នឹងឯងយ៉ាតែគេអាចបញ្ជូនបានពីរផ្លូវអញ្ចឹងហ្នឹងយ៉ាហើយអាអ្វីក្នុងអាវចនានុក្រមរបស់យើងនេះសុខគាត់ចងចាំថាវាអាចរត់មិនបាច់ទៅការ server ក៏បានដែរមិនបាច់ទៅការ internet បានសុខគិតថាខ្លួនឯងតែម្នាក់អញ្ចឹងទៅប្រើ computer មួយហ្នឹងហើយដល់ពេលសាធារណៈមួយទៀតមកប្រើ computer ហ្នឹងតដែលអា computer តដែលហ្នឹងឯងគិតទៅប៉ុណ្ណឹងបានហើយយ៉ាបាទហ្នឹងឯងហើយក៏ប៉ុន្តែបើយើងបកកើតវាមែនទេអាកុំព្យូទ័រមួយហ្នឹងជាអ្វីទៅគឺជា server របស់យើងមែនទេបាទក៏ប៉ុន្តែនៅក្នុងលំហាត់របស់យើងនេះយើងគិតអាកុំព្យូទ័ររបស់យើងហ្នឹងអា laptop របស់យើងមួយហ្នឹងឯងគ្រាន់តែមនុស្សផ្សេងគ្នាប្រើបាទយ៉ាអូខេគ្រូយ៉ាតែប៉ុណ្្នឹងឯងហើយវាខុសគ្នាម្យ៉ាងខុសគ្នាបើសិនជាយើងសរសេរមែនទេយើងដាក់វានៅ server ទៅវិញមិនអញ្ចឹងក៏ប៉ុន្តែកម្មវិធីយើង reject កម្មវិធីយើង approve កម្មវិធីយើងទាញវាមកបង្ហាញអាហ្នឹងវាតែមួយតើពួកយើងទាញមកណាទាញពី database មកយ៉ាកម្មវិធីវាទាញតែមួយកម្មវិធីវារកពាក្យតែមួយអា code វាតដែលហ្នឹងឯងអត់មានអីប្លែកទេយ៉ាអូខេមានសំណួរទៀតអត់អញ្ចឹងយើងអាចទៅដល់គេបញ្ចូលហើយឬបើសិនជាគេបញ្ចូលទៅក្នុង HTML របស់គេអញ្ចឹងយ៉ាយើងអាចចូលទៅក្នុងកុំព្យូទ័រគេទាញយកមកបានទេខ្លួនហ្នឹងអឺយើងទាញបានទេតោះសម័យខ្លួនគេចុច submit មែនទេបាទហ្នឹងហើយគេចុច submit ដូចយើងផ្ញើ email អញ្ចឹងអាសម័យខ្លួនគេផ្ញើ email មកហើយតម្រូវចាំបាច់ត្រូវតែមាន internet តែហ្នឹងយ៉ាតើអាក្នុងបច្ចុប្បន្ននេះយើងមាន internet ក៏បានមិនបាច់មានក៏បានបាទពេល submit ទៅគ្រូយ៉ាពេលអាលក្ខណៈរបស់យើងទាំងពីរនឹង submit ឬក៏មិន submit មិនបាច់ត្រូវការ internet ក៏បានដែរយ៉ាអានេះគ្រាន់តែក្នុងលំហាត់របស់យើងទេប៉ុន្តែមែនទែនបើគេចង់ submit ទោះតែគេមាន internet មិនអញ្ចឹង
បាទហ្នឹងហើយព្រោះម្នាក់ហ្នឹងអាចនៅប្រទេសកូរ៉េអីយោយើងធ្វើម៉េចដឹងគេវាយពាក្យស្អីទៅតោះគេតមក server របស់យើងក៏ប៉ុន្តែក្នុងអាលំហាត់របស់យើងនេះមិនខ្វល់អំពីអា server ហ្នឹងទេខ្វល់តែអា computer របស់យើងមួយហ្នឹងឯងឥឡូវសឹកគិតយ៉ាងទៅយើងអត់មាន server ទាំងអស់មានតែ computer របស់យើងមួយហ្នឹងឯងយ៉ាច្បាស់ហ្នឹងយ៉ាគូលីច្បាស់តាអូខេមានសំណួរទៀតអញ្ញល់ច្បាស់ច្បាស់ហ្នឹងយ៉ាអូខេចឹងលោកគ្រូតអវសិស្សសួរម្ដងចឹងយ៉ាអសិស្សចង់សួរទី1តើតើការជាប់ CSS នៅក្នុង string variable អូខេគូលីស្អីក្រេកក្រោកក្រេកក្រោកស្ដាប់អត់ច្បាស់ក្រោកមែនសិស្សលោកគ្រូតែសិស្សហ្នឹងតាយ៉ាបាទលោកគ្រូអបើសិស្សជាប់ពីតអា CSS នៅផ្ទាំងរបស់ HTML នៅក្នុង page របស់វាហ្មងលោកគ្រូហ្នឹងហើយយើងអាចពេលរត់ទៅវាអាចទាញរចនាពី CSS បានយ៉ាប៉ុន្តែសិស្សចង់ទាញវាជាអាពេលយើងមាននៅក្នុងអា web control របស់យើងលោកគ្រូយ៉ាផ្នែករបស់យើងហ្នឹងសិស្សចង់ភ្ជាប់វាជា CSS ចឹងដែរតែថាខ្លះទៅសិស្សចង់ប្រើវាត្រាលោកគ្រូសិស្សបើវាយទៅវាយូរយ៉ាបានអាហ្នឹងអា CSS ហ្នឹងយើង save វាជា file ផ្សេងនោះមែនទេឥឡូវសិស្សសូម share screen បានទេយ៉ា share មកអាសលេងរបស់សិស្សឮតិចពេកឬខ្ចោលច្រើនជាងសលេងមនុស្សអឡូលោកគ្រូលឺគ្រូយ៉ាអានេះឮច្បាស់បាទនេះលោកគ្រូនេះកម្មវិធីដែរសិស្សតយ៉ានេះកម្មវិធីរបស់លោកគ្រូទេយ៉ាអញ្ចឹងសិស្សបានសរសេរទាំង CSS នេះឲ្យវាចេញពណ៌ហមនៅពេលដែលអក្សរ H add one ក្បាលវាយ៉ាបាទក្បាល one អញ្ចឹងកន្លែងនេះសិស្សបានប្រើក្បាល one ហើយគ្រូយ៉ាបាទប៉ុន្តែវាចេញពណ៌ហមទេឥឡូវសិស្សរត់មកគ្រូសិស្សចំណាំមើលតើអាផ្ទាំង web control ដូចដែរយើងទៅគ្រូវាច្រើនអា DLL វាធំណាវាត្រូវការ build បើមានត្រូវការ build តែម្ដងទេយ៉ាវាលើកទៅចេញមកចេះនៅលើអូខេបានន័យថាអា CS របស់សិស្សហ្នឹងវារត់ខុសបើវារត់ទៅវាត្រូវបង្ហាញអញ្ចឹងទេហ្នឹងណាអើយអូជប់សរុបឡងទៀតគូឃើញខ្លួនឯងទៅសេខុសខុសអូនេះលោកគ្រូខ្ញុំคลิกឡើងមួយតិចគេរៀបពេញលំនឹងសុកនឹងព្យាយាមនិយាយលឺៗតិចមកឬខ្សោយតិចណាយ៉ាឬខ្ចោលច្រើនជាងសលេងនេះលោកគ្រូនេះវាចាញ់យ៉ាតែវាអត់ចុះโอเคApple ហ្នឹងផ្លែប៉មផ្លែអេអានេះមានផ្លែអានេះផ្លៃទៅមែនទេយ៉ាសរសេរខុសអូខេគូស្មានថាគូអត់សូវចេះខ្មែរបានជាអញ្ចឹងអូខេសពឈប់អាហ្នឹងទៅអាបន្ទាត់មួយណាដែលវាបង្ហាញអា CSS នោះអាបន្ទាត់267មែនទេបាទលោកគ្រូโอเค267
7ឈប់អូខេអានេះតគូ debug code នឹងបានដឹងវាវាកំហុសកន្លែងណាយ៉ាប៉ុន្តែអាមួយសអាចធ្វើគឺអឺពេលយើងយើងអឺសរសេរអា code នេះអឺបកកើតឲ្យវាបកកើត file html សោះយល់ឡាមួយណាវិញគ្រូនេះពួកឥឡូវហ្នឹងសោះអា263ដល់270ហ្នឹងយើងយើងមិនផ្គុំវាមិនអញ្ចឹងបានលោកគ្រូអាអ្វីដែលគ្រូចង់និយាយនេះសោះផ្គុំវាហើយ save វាជាចេញជា file ទៅ hard drive របស់យើងណាយល់ទេដូចយល់លោកគ្រូអូខេឥឡូវសុំមើលអាបន្ទាត់267អាខ្លួនឯងមានអា .css នោះពិតទេបាទអូខេឥឡូវបង្ហាញមើលអា CSS នឹងនៅណាទៅ Windows Explorer Windows Explorer អាពណ៌លឿងក្រោមមកយ៉ាណូពណ៌លឿងក្រោមលឿងយ៉ាហ្នឹងយ៉ាហើយទុកនៅណា CSS ហ្នឹងហ្នឹងទុកនៅក្នុង project មកសិនទៅយ៉ាបង្ហាញមកអា CSS នឹងនៅណាលើអីមែនទេអានោះអីមែនទេអាទី3បាទក្រោមវាមួយហ្នឹងមែនទេបាទអូខេអឺសជប់ជប់ទៅ view អាខាងលើទៅ view លោកនោះអាមិញហ្នឹងយ៉ាទៅ view ហើយអូខេអឺឈប់បាត់អា CSS នោះទៅណាបាត់ហើយខំគឺបាត់អូខេអឺ CSS វាទៅវាទៅបង្ហាញចុច CSS មែនទេអូខេសិនទៅ home ឡងទៀតមើលទៅ home home ឈប់អឺអានេះ window អី window 10 ឯង window 10អូខេសិនទៅ file មើលទៅ file លើ file អូខេOkay. So search a change folder and search option. Mm. Okay. Okay. To view. Okay. So khi a crowd nó chụp chụp tới chuyển chuyển crowd một tiếp. Đâu yeah មួយវាដាក់ high extension នោះនោះក្រោមក្រោមក្រោមស្ដាំទៅកុំទៅលឿនពេកចុះក្រោមបន្តិចមួយទៀតអាមួយហ្នឹងឯងដោះអាហ្នឹងចេញហើយចុច apply មកហើយ ok ok ឃើញអា style sheet 1.css ទេបាទអានេះសិស្សមិន save វាក្នុង hard drive ប៉ិតណាបាទ ok ឥឡូវទៅអា code visual studio វិញអា2បន្ទាត់263ទៅ270សោះមិនផ្គុំអាខូតមែនទេបាទលោកគ្រូអ្វីដែលគូចង់និយាយពេលសោះផ្គុំវាហើយ save វាទៅ hard drive ដែរយល់អត់
្រូវមកវិញលោកគ្រូព្រោះពេលយើងផ្គុំវាហើយអាខូតអាខូតរបស់យើងມັນវាចេញមកពីចេញជា HTML ហើយមែនទេយល់អ្ហ៎បាទអានឹងអាទាំងអស់ហ្នឹងពួកអានេះវាគ្រាន់ជា string builder ទេមែនទេបាទអា string builder ហ្នឹងសោះដឹងវានៅណាវានៅក្នុង memory computer វាមិន save ទៅអា hard drive របស់យើងទេមិនអញ្ចឹងបាទអ្វីដែលគូចង់និយាយពេលសិស្សផ្គុំអា string builder ហ្នឹងហើយ save វាទៅ hard drive ដឹងទេ save ដោយខ្លួនឯង save អា style sheet ទៅយល់អត់សើវាមិនវិញទៅគ្រូវានៅក្នុង string builder ហ្នឹងពេលសប build ពេលអានេះយើងគ្រាន់តែផ្គុំវាតាមិនចឹងយើងនេះសោះផ្គុំមក263ផ្គុំជាមួយ264ផ្គុំមួយ265បានទេបាទផ្គុំទៅរហូតហ្នឹងហើយដល់ផ្គុំវារួចហើយក៏ប៉ុន្តែពេលផ្គុំហើយវានៅក្នុងអា memory computer ទេយើងត្រូវការ save វាជា filesave វាទៅ hard drive ដូចខ្លួនឯង save អា window explorer មិញអា style sheet ទៅចាំហ៎បាទយ៉ាតែប៉ុណ្្នឹងហើយឥឡូវលោកគ្រូជួយប្រាប់វិធី save លោកគ្រូដូចសិនដូច save អាមេរៀនយើងរៀនរួចឯតើសិនមានចាំអាយើងឲ្យ computer ផលិត note playing ហ៎ដូចមេរៀនទី17អីហ្នឹងមានចាំដែរយើងមិនត្រូវការ save វា save ហើយយើងត្រូវការទាញវាមកវិញមិនអញ្ចឹងអា note playing ដែលយើងផលិត note playing នោះມັນមានចាំហ៎ទៅព្រឹងវិញ save ហ្នឹង save ដាក់XML ឬលោកគ្រូយ៉ា save គាត់ដាក់កតុយវា XML អង្ការយើងរៀន playing យើង save វាដាក់កតុយ .txt មែនទេតែសើអត់ដឹងថាចុចមិច save ហ្មងគ្រូបើនៅក្នុងហ្នឹងអញ្ចឹងណូពេល save SV នេះសើចុះទៅក្រោមតិចទៀតអឺឃើញខ្លួនឯងដាក់ sb.toString ហ៎យល់ទេបាទ sb.toString ហ្នឹងវាជាស្អីដែរសើនិយាយមកជា string យើងគ្រាន់តែ save អាហ្នឹងឯងពេល save វាទៅ hard drive មកយល់ទេពេល save ទៅ hard drive ទៅវាវិញទៅបានឯងក៏បានទៅយ៉ាយើង save វាទៅ html save វាទៅ txt save អីក៏បានឯងព្រោះអាហ្នឹងវាជា string ដែរវាហើយអា string builder អា sb ហ្នឹងវាគ្រាន់តែផ្គុំមិនអញ្ចឹងវាផ្គុំអា code html ដូចផ្គុំ /font/p/div វាផ្គុំអានេះផ្គុំមនុស្សផ្គុំនេះដល់ផ្គុំរួចហើយយើងយកវាទៅណាយើងយកវាទៅ save ទៅ hard drive មែនទេគេហាកម្មវិធី save ហ្នឹងមិនរៀនចាស់យើងដែរអាយើងមានទៅ save មក play នោះអឺសោះទៅ YouTube មើលទៅ YouTube មេរៀនទី17លោកយ៉ាបែបអឺយ៉ាសុភ័ណ្ឌទៅធ្វើលំហាត់ហ្នឹងហើយនៅចាំទេទៅ play មេរៀន CSE យ៉ា CSE ទៅ playlist CSE 099អូខេសោះសំកាំងអាវីដេអូហ្នឹងទៅហើយអូទៅអាមេរៀនមួយណាដែលយើងសិក្សាអំពីអា note playing ដូច17ហ៎ទៅមើល17បាទ17នេះលោកគ្រូ17 event handler អូខេឡើងសិតឡើងទៅលើទីមើលឡើងតិចទៀតតិចទៀតអូខេចុះក្រោមវិញអេជប់អឺ17 18សិតចុច17ហ្នឹងមើលចុចគាត់ឲ្យវាចាញ់អាតារាងពេលវេលាមកបាយជា
ហូម17លោកគ្រូពួកមេរៀន17យើងត្រូវការ save ហ្នឹងមែនទេអូខេសអឺខ្ញុំសៃមេរៀនទីម៉ានេះតកតងមួយយ៉ាប់ហា14ហ្នឹងខ្ញុំដឹងយ៉ាសចុច14ហ្នឹងបាទពួកវាមានតែមួយណានោះយើងមិនត្រូវការ save note playing ហើយយើងបញ្ចូលវាមកវិញមិនអញ្ចឹងសោះចាំទៅជា15លោកគ្រូ15ស្ដៀង15លោកគ្រូ15 float chart ហើយនឹង string format យ៉ាមើលមើលតាតាតារាងពេលវេលានោះតើ16លោកគ្រូ16អ្ហ16អូនោះនោះ save អូប៉ាត់ណោះយ៉ាយ៉ា16យ៉ាស្ទើរនោះ1106ទី11យ៉ា1106ឃើញឯនោះសយល់ឡាកម្មវិធីយើង save វាហើយសារវាទៅមុខតិចតិចទៅឃើញគូប្រាប់ខូចក្នុងហ្នឹងបាទឃើញឯនោះ save open នោះយល់ឡាស្ទើរពីអារិច checkbox នេះអាលោកគ្រូទៅយ៉ាគ្រាន់តែយើងអានេះយើង save ពី textbox អានោះយើង save ពីអា string ហ្នឹងមិនអញ្ចឹងបាទដូចគ្នាយ៉ាដូចគ្នាហ្នឹងយ៉ាកម្មឥឡូវលោកគ្រូអូខេអឺសាវយើងឲ្យគំនិតលោកគ្រូវាអាចរត់បានហ្នឹងឯងយ៉ាពេលដល់ពេល save ហើយយើង load វាយើង load អីគេយើងមិន load html មែនទេអាចយើងលេងលោតអានេះហ្នឹងគ្រូត្រូវហើយយ៉ាព្រោះបើយើងដឹងថាយើងលោតអាហ្នឹងវាមានបញ្ហាវាបញ្ហាបង្ហាញរចនាមិនអញ្ចឹងបាទយ៉ាដូច្នេះយើងដោះស្រាយវាតាមហ្នឹងវិញមកហើយយើងដឹងច្បាស់ថាពេលយើង save វាជា html ដល់ពេលយើងរត់អា html ហ្នឹងវាតទៅអា CSS របស់យើងត្រឹមត្រូវហើយមែនទេបាទហ្នឹងឯងហើយបើសោះសង្ស័យវាបង្ហាញត្រឹមត្រូវឬអត់មើលតាទីហោគូធ្វើឲ្យមើលអារឿងស្វាយហ្នឹងហ្នឹងឃើញគូដូរពណ៌ដូរអីហ៎បានន័យថាវាបង្ហាញត្រឹមត្រូវហើយមិនអញ្ចឹងបាទយ៉ាហើយបង្ហាញនៅណាគូបង្ហាញវានៅក្នុងអា web control ហ្នឹងឯងមិនមែនបង្ហាញបោះអា Firefox បោះអាណាផ្សេងណាយ៉ាប៉ុន្តែយើង save វាទៅ hot drive មុនសិនដើម្បីឲ្យវាឲ្យទាញអា part របស់ file ហ្នឹងមកឲ្យនៅក្នុងវិញយ៉ាយើងទាញមកវិញយ៉ាបង្ហាញវាពីហ្នឹងមកវិញយ៉ាមួយទៀតលោកគ្រូអូខេយ៉ាមួយទៀតតើតើ dictionary លោកគ្រូឲ្យបង្កើត data វាជា html ទៅ rule ទៅយ៉ាទៅជើចុះបើយើងបង្កើត file វាជា html លោកគ្រូហ្នឹងវាខុសគ្នាមកវិញលោកគ្រូសោះចង់សួរអីគេសោះចង់ថាអាការដែលយើងស្វែងរកហ្នឹងបើសិនជាយើងដោយសារតែសិស្សអាពេលមុននេះសិស្សតកតងមកអាការអាវិទ្យាញា css ហ្នឹងអត់មកមកអត់បានសិស្សគិតថាចុះបើយើងបង្កើតផ្ទាំងសម្រាប់ a សម្រាប់ apple អញ្ចឹងយ៉ា design html html នេះអាហ្នឹងមួយមកហើយយើងចាំទៀងវាមកវិញអានឹងមិនដាច់ទៅគ្រូទៀងពីទៀងកោទៀងពីសៃមកវិញទៀងពី HTML ទៅគ្រូនៅក្នុង program របស់យើងហ្នឹងពួកពេលយើងទៀងយើងមិនទៀងពី database របស់យើងមែនទេប៉ុន្តែលោកគ្រូអា HTML ហ្នឹង
ទោះបីជាវាអត់បានប្រហោះក៏វានៅតែទាញមកបង្ហាញប្រាប់បានដែរនឹងគ្រូយ៉ាឧទាហរណ៍ថាផ្ទាំង A4 អញ្ចឹងសិស្សបង្កើតវាជា HTML 1អ្ហ៎គ្រូណាយ៉ាហើយសិស្សត CSS វានៅក្នុងនោះឲ្យអស់ណាយ៉ាដល់ពេលដែលសិស្ស search ចូលពេលដែលយើងរត់ program ហើយសិស្ស search search ចំអក្សរ A4 ហ្នឹងវាទៅទាំងទាញ A ទាញទាំង HTML A4 ហ្នឹងមកតែម្ដងយ៉ាយ៉ាចូលចឹងបានដែរតាយ៉ាទៅចឹងបានតែប៉ុន្តែចេះលោកគ្រូA4 មកផ្ទាំងបាត់ហើយលោកគ្រូយ៉ាចំណងទៅផ្ទាំងច្រើនចឹងអត់មានបញ្ហាណាគ្រូអឺពេលសិស្សនិយាយផ្ទាំងហ្នឹងចង់បង្ហាញវាទៅលើអីគេសិស្សចង់និយាយផ្ទាំងទៅលើ HTML គ្រូអូខេអឺសិស្សអាចធ្វើយ៉ាងហេបង្កើត form ថ្មីឬក៏បិទអានេះសិនទៅហើយបង្កើត form ថ្មីកុំឲ្យវាលប់អា program នេះពួកគូអត់សូវយល់សិស្សចង់និយាយអីពួកដល់ពេលដែលយើងបង្កើត HTML យើងមិនមាន data វាវាអសអេចឹងយើងមិនមាន HTML មួយទៅព្រឹកទៅហ្នឹងហើយវាមានមួយទៀតហ្នឹងហើយឲ្យអា master នោះមានប្រអស់ខ្វះក្បាលវាប៉ុន្តែសិស្សគិតថាចូលបើយើងកើតចេះទៅព្រោះគឺយើងចូលទៅយើងកើត HTML ទាំងមួយទៅព្រោះសម្រាប់សអេចឹងយ៉ាអាយផលសាំងដាក់ផ្ទាំងនេះ Apple យ៉ាអានទៅពេលសិស្ស search សិស្សទៅទាញផ្ទាំងហ្នឹងមកបង្ហាញវិញលោកគ្រូយ៉ាធ្វើចង់បានដែរតើអាតែចេះលោកគ្រូដោយសារតែផ្ទាំងវានឹងមិនត្រូវច្រើនឯងពួក Apple មួយបារីហ្នឹងហើយអញ្ចឹងហើយបានគ្រូប្រាប់ថាយើងទាញពី database ដល់គេចង់រោពាកមួយណាវាផ្គុំសើយល់ទេវាផ្គុំវាប៉ុនក៏ប៉ុន្តែវាផ្គុំទៅដូចឯ apple.html ហ្នឹងយល់ឡាបាទគ្រូហ្នឹងឯងហើយដល់ពេលហេតុអីយើងប្រើកម្មវិធីហ្នឹងពីព្រោះអីបើសិស្សធ្វើដូចអាកម្មវិធីសិស្សធ្វើហ្នឹងវានៅងាប់ព្រោះជួនកាលគេធ្វើការចម្រើនអាពាក apple ហ្នឹងហ៎មែនទេអតិហោថាអាពាក្យមួយហ្នឹងយើងបកប្រែអត់អស់ទទួលមកអាទិត្យក្រោយមកមានអាណាថ្មីជួយបន្ថែមឧទាហរណ៍ឬក៏បន្ថែមអត្ថន័យថែមទៀតយើងនឹងប្រើអាពោចាស់ហ្នឹងដដែលយល់ទេបើតើយើងអាចអាប់ដេតវាបានតើលោកគ្រូយ៉ាយើងអាចអាប់ដេតបានតើក៏ប៉ុន្តែវាសាច់រឿងយ៉ាបើសិស្សឧទាហរណ៍ពាក្យអង់គ្លេសមាន 50,000 ពាក្យវាស៊ីអា memory computer របស់យើងច្រើនណាហ្នឹងឯងបើយើងដាក់វាជា XML ហ្នឹងនៅពេលគេប្រើការវាផ្គុំដល់ពេលវាប្រើរួចហើយវាលុបចេញវិញមិនអញ្ចឹងបាទ yeah វាស៊ី memory របស់គេយើងរក្សាតា database តាមមួយមុខហ្នឹងឯង yeah ហើយដល់យើងត្រូវការ update database អីយើងមិនខ្វល់អានោះផងព្រោះពេលវាប្រើការវាផ្គុំវាបង្ហាញរួចហើយគេប្រឈប់វាលុបចោលវិញ yeah ចុះហ่ะសិស្សសិស្សតមិញអាហ្នឹងវាគោវា
លុកខ្លួនឯងដែរនៅទូមិនវិញព្រោះវាសាវដូចគ្នាហ្នឹងយ៉ាអាហ្នឹងតើយើងសេះ code នៅពេលគេ exit program របស់យើងតើយើងបោសសម្អាតវាបាទណាហ្នឹងហើយអា computer វាមានធ្វើកិច្ចការអីហ្នឹងឲ្យយើងតើអ្នកធ្វើកិច្ចការហ្នឹងយ៉ាវាគ្រាន់តែផ្ដល់អាសម្ភារៈសម្រាប់ឲ្យយើងបង្កើត file សម្រាប់យើងលុប file សម្រាប់យើងបើក file ទៅប៉ុណ្ណឹងបើសិនជាអានេះ 50,000 ពាក្យវាត្រូវមានផ្ទាំង 50,000 យ៉ា 50,000 អាហ្នឹងឲ្យសោះគិតរឿងហ្នឹងមើល see memory របស់គេច្រើនមែនទេបាទហ្នឹងហើយអាទី1 memory ទី2វានេះផងវាចាស់វាអត់ update ថ្មីថ្មីហ៎ហើយបើអាកម្មវិធីដូចគូប្រាប់ហ្នឹងយើងទាញពី XML ភ្លាមភ្លាមនៅពេលគេត្រូវការរោពាក្យហ្នឹងវាបកកើតឲ្យភ្លាមហ្នឹងឯងមិនអញ្ចឹងបាទហើយវាបកកើតមកពីណាវាបកកើតមកពី XML របស់យើងហើយដល់គេ exit program របស់យើងវាលុបចោលអស់ហើយវាលុបចោលអា HTML ហ្នឹងអស់វិញហើយពួកគេឈប់ត្រូវការហើយបាទហ្នឹងឯងហើយសឹកគិតអំពីលបឿនវាទៅពេលវាផ្គុំវាទាញមក XML វាផ្គុំជា HTML ហ្នឹងវាលឿនណាមែនទេប្រហែលមិនដល់មួយ second ផងវាលឿនវាធ្វើហើយបាត់ហើយយ៉ាបើវាត្រូវការ5 10មិនិតអីគេរយយឺតពេកគេមិនចង់រងចាំយ៉ាប៉ុន្តែចំពោះល្បឿនហ្នឹងសិស្សបានគិតថាអញ្ចឹងលោកគ្រូឧទាហរណ៍ថាបើសិនយើងកាប់ទាំង A4 មួយដាច់ចលាយអញ្ចឹងលោកគ្រូយ៉ាយើងមិនបាច់ចាំទៅរកនៅក្នុងHTML ទេពេលគេវាយ A4 វាទៅរកផ្ទាំងខ្លួនឯងហ្មងយ៉ាអញ្ចឹងវាលឿនមួយយ៉ាងដែរប៉ុន្តែគ្រាន់តែវាស៊ី memory វាផ្ទុកផ្ទាំងច្រើនយ៉ាផ្ទុកផ្ទាំងច្រើនហ្នឹងឯងហើយអាបញ្ហាធំបំផុតគឺយើងដឹងស្រាប់ហើយវចនានុក្រមជួនកាលយើងបកប្រែវាអត់អស់ហ៎បានតបកប្រែអត់អស់យើងត្រូវការជំនួយពីសាធារណៈគាត់ដូចមានអាណាចេះពាក្យនឹងច្រើនជាងយើងហ៎មិនអញ្ចឹងបាទដូច្នេះយើងគួរតែផ្ដល់ឱកាសនឹងឲ្យគេជួយបកប្រែឬក៏ផ្ដល់ clear ឬផ្ដល់រូបភាពអីយ៉ាងទៅដូច្នេះអាកម្មវិធីដែលគ្រូបង្រៀនហ្នឹងយើងទាញវាពី XML មកវិញយើងទាញពី database មកវិញហើយ update អីចឹងក៏ស្រួលដែរយ៉ា update យើងត្រូវការ update មួយកន្លែង update តែមួយកន្លែងហ្នឹងឯងហើយវាថែមទាំងវា see memory តិចតិចទៀតយើងមិនបាច់ខ្វល់អានេះផងអានោះផងវាច្រើនកន្លែងណាបាទក្រុមអាចាងខ្លိုင်းហ្នឹងយើងវាមិនវិញខ្លួនឯងទៀតបាទយ៉ាអូខេមានសំណួរអីទៀតមានសំណួរមួយទៀតចុងក្រោយក្រុមយ៉ានេះសិស្សបង្ហាញលើអញ្ចឹងសិស្សមិនប្រើភាសា HTML ក្រុមនេះយ៉ាអឺហឺឧទាហរណ៍ថាសិស្សអត់ដឹងថាត្រូវតែសេមកលោកគ្រូបានឲ្យវាទៅ research ទៅពី A4 ហ្នឹងវិញព្រោះវាអានេះវាអត់ដឹងថាធ្វើម៉េចតាមបញ្ជូនឲ្យអាក្នុងនេះឲ្យវាចុចម៉េចដើម្បី form វាស្គាល់លោកគ្រូស្គាល់ថាពីនេះវាមានចុចអីចុចអីចឹងលោកគ្រូគ្រូអត់យល់សំណួរអូខេអាកម្មវិធី dictionary យើងហ្នឹងមិនត្រូវ search ចឹងហើយមិនចុច A4 វាមិនចេញផ្ទាំង A4 លោកគ្រូទេយ៉ាក៏ប៉ុន្តែសិស្សអត់ដឹងថាចុចទៅដើម្បីឲ្យ form ទទួលអាពាក្យ A4 ហ្នឹងវាអត់ដឹងថាform ទទួលដោយរបៀបណាអូអតិថិជនឥឡូវបើយើងចុច Apple ហើយមែនទេបាទយេចុចសាកមើលអត់ទៅទេទទួលបាទពេលយើងចុច Apple ហ្នឹងវាត្រូវ
តទៅ HTML ដែលវាមាន Apple ដូចអាកំណត់សោះចង់បកកើតទៅអា apple.html យល់ទេបើសិនជាតទៅ HTML សោះធ្វើបានលោកគ្រូយ៉ាប៉ុន្តែដល់ពេលយើងអត់ HTML ដូចត្រូវយ៉ាប់យ៉ាពេលពេលសោះសក្តិយ៉ាពេលគេរោពាកឥឡូវវាចាញ់អាពីពាកហ្នឹងអាខាងលើហើយនឹងអាខាងក្រោមហ្នឹងបាទអញ្ចឹងបាទបាទហ្នឹងឯងដល់ពេលគេចុចអាខាងក្រោមហ្នឹងពេលគេចុចអាហ្នឹងយើងហ្នឹងតើដឹងគេចុចអាមួយណាគេចុចឲ្យលើគេចុចអាក្រោមមែនទេបាទហ្នឹងឯងដូច្នេះយើងអាចឆែក string បានតើមែនទេគេចុចអាមួយណាគេចុចអា apple ឬក៏អា afford មែនទេដូច្នេះយើងយកអា string ហ្នឹងឯងទៅ search ក្នុងអា xml របស់យើងហ៎បាទឲ្យតើបានអា string ហ្នឹងបានទេគ្រូយ៉ាបានហើយពួកធម្មតាតើយើងដឹងគេចុចអាមួយណាមិនអញ្ចឹងបាទដឹងថាចុចពីអីផងយ៉ាដូច្នេះបើគេចុចអា apple ហ្នឹងយើងយកអា string ហ្នឹងឯងទៅ search ក្នុងអា xml របស់យើងហ៎បាទយល់ទេ search ក្នុង xml ក៏ទូយ៉ាអា xml របស់យើងហ៎មែនទេយើងចង់ដឹងយ៉ាយើងចង់ដឹងអាពាក្យហ្នឹងយើងត្រូវការបង្ហាញអត្តន័យបង្ហាញរូបភាពបង្ហាញ clear មែនទេបាទយ៉ាតែប៉ុណ្្នឹងឯងប៉ុន្តែអញ្ចេះអានេះយើងអាសេនេះយើងប្រើនេះតាលោកគ្រូនេះយើងប្រើ HTML តានេះហើយសឺនដល់តមកមើលមាននៅក្នុងហ្នឹងបង្ហាញលើផ្ទាំងវិញទៀតពេលអា code មួយណាដែលសោះបង្ហាញអា២ពាក្យហ្នឹងនោះកន្លែងណានេះ code ហ្នឹងលោកគ្រូហ្នឹង code ហ្នឹងក្នុង loop ហ្នឹងលោកគ្រូវាមិនមែនពាក្យវាបង្ហាញចេញមករបស់ហ្នឹងហើយជប់គុំមើលនោះអានេះតំបងសោះធ្វើ HTML វាតទៅបានលោកគ្រូនេះប៉ុន្តែដោយសារតែយើងអត់ប្រើហ្នឹងយើងវា slow អញ្ចឹងលោកគ្រូអូខេសោះធ្វើចេះរកក៏បានដែរបើប្រាកដដោះស្រាយទៅអា design នោះវិញមើល Yeah អាខាងក្រោមនេះសូមមិនបង្ហាញវាទាំងអស់មែនទេអាប់អាកន្លែងពណ៌ប្រផេះហ៎មែនទេបាទអាពណ៌ឥឡូវឡើងទៅលើបន្តិចសើអាចដាក់អាឆ្វេងដៃខាងឆ្វេងដៃយើងអាចដាក់ list box សើយល់ទេនៅខាងក្រោមម្ដងខាងប្រផេះ Yeah ដូចឥឡូវសឹកគូអាគូបានអត់ដាក់ screenshot ហើយ screenshot ហើយទៅ MS Paint ណាដាក់ screenshot ដល់ហ្នឹងមកហើយទៅ MS Paint ទៅ screenshot ហ្នឹងកម្មវិធី Windows មាន screenshot ដែរលោកគ្រូបាទ shortcut វានៅលើ keyboard វាមានដាក់ print screen នោះយ៉ាមួយចេញមិនដែរគ្រូអសកាត់របស់វាដូច print អា keyboard របស់គ្រូវាដាក់ print screen តែម្ដងជួនកាលវាដាក់ print print អូយ៉ានៅលើ keyboard យ៉ានៅវាមិនសបោនៅម្ដុំខាងស្ដាំជួរខាងលើ
អូខេហើយសោះទៅ MS Paint ទៅយ៉ា save វាឲ្យទៅ MS Paint យ៉ាមួយហ្នឹងហើយហើយ paste វាក្នុងមកអូខេ paste ក្នុងហ្នឹងមកអូខេហើយសយោមើលគូយកពណ៌លឿងជួយលើពណ៌លឿងហើយអាខាងឆ្វេងយកអា rectangle ខាងឆ្វេងអា4ជ្រុងខាងឆ្វេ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 ងយ៉ាយ៉ាហើយចុចហ្នឹងមកហើយនៅខាងយ៉ាមកដល់ខាងឆ្វេងហ្នឹងដាក់ហ្នឹងប្រហែលមក2ឆ្នាំដៃយោហើយអូសវាចុះទៅក្រោមមកយ៉ាចូលទៅកាទៅស្ដាំតិចទៀតស្ដាំតិចទៀតស្ដាំតិចទៀតតិចទៀតតិចទៀតឈប់ត្រឹមហ្នឹងហើយបានហើយអូខេអាពណ៌លឿងហ្នឹងសិស្សប្រើ list view អូ list view ឬក៏ក៏អាໄວដែលយើងអាចត្រៀមពាក្យមួយមួយបានណាយល់ទេហើយអញ្ចឹងលោកគ្រូអត់ចង់ឲ្យសិស្សបង្ហាញនៅលើពេលដែលពេលដែល search អញ្ចឹងអសជា add poll អីហ្នឹងជាគ្រូអត់ចង់ឲ្យសិស្សបង្ហាញនៅលើ web control ហ្នឹងអីទៀតយ៉ាមិនបាច់សិស្សមិនបាច់បង្ហាញទៅ web control ទេព្រោះ web control វាសម្រាប់បង្ហាញអត្ថន័យបង្ហាញរូបភាពបង្ហាញអីអាពេលយើង search ពួកពេលយើងគេចង់រកពាក្យគេមិនចង់រកពាក្យអង់គ្លេសប៉ិតទេបាទហ្នឹងហើយហើយយើងយ៉ាយ៉ាពាក្យអពពាក្យឆ្មាពាក្យឆ្កែអីហ្នឹងវាចេញនៅខាងឆ្វេងហ្នឹងឯងយល់ទេដល់ពេលគេដល់មកคลิกអាម្ដងខាងឆ្វេងហ្នឹងបានវាបង្ហាញខាងស្ដាំយល់ប៉ុន្តែផ្ទាំងត្រូវមានរហូតទេចឹងលោកគ្រូយ៉ាផ្ទាំងហ្នឹងសិស្សអាចដាក់ចេះហ៎វាមានអារបស់វាអាចបិទបានណាបទៀបវាបានណាសិស្សដឹងណាយ៉ាក្នុងអា tool box របស់យើងដូចវាមានដែរយើងប្រហាយទៅយ៉ាប្រហាយក៏បានដែរពីព្រោះអីដល់ពេលគេដប់មកคลิกរួចហើយគេឈប់ត្រូវការវាទៀតហើយមែនទេបាទយ៉ាពេលនេះសក្តិចេះទៅក៏បានដែរពេលគេចុចសើចូលអាកែវយឹតទៅមែនទេយ៉ាយ៉ាអាហ្នឹងឯងបន្តអូសវាធំតិចបានវាចេញមកប៉ុន្តែយល់ចំណុចហ្នឹងឯងដល់ពេលនេះយើងអាចលាក់វានៅខាងឆ្វេងដៃហ្នឹងមកអាវាណៃលេខ4លាក់បានល្អលោកគ្រូយ៉ាលាក់បានអាវាបាត់បើកហ៎យ៉ាបាត់បើកបានតាអាប៉ុណ្ណាហ្នឹងតើយើងតានេះវាដើរអត់លោកគ្រូអានេះដើរអត់យ៉ាអាហ្នឹងយើងសេរីតែនេះវាដើរយ៉ាអាហ្នឹងគួរដើរតាប៉ុណ្ណាហ្នឹងសេរីវា property ហើយសោះគុំដាក់វាឆៅអញ្ចឹងដាក់វាក្នុងផាណូមួយអញ្ចឹងណាបាទហ្នឹងអង្គុយចុចលេងខ្លួនឯងទៅយល់ហើយហើយដល់យើងត្រូវការវាយើងបើកវាមកយើងត្រូវការវាយើងបិទវាវិញមកយល់ហើយយល់ហើយយ៉ាហើយសឹកគិតចេះរុញទៅលើយ៉ាសឹកឃើញដាក់អាខ្លួនឯងដាក់អា Google Map ស្អីស្អីខាងលើហ្នឹងអាហ្នឹងសឹកតែយើងបន្ថែមខ្លួនឯងបាទអញ្ចឹងបាទយ៉ាហើយដូចស្អីសឹកបន្ថែមអា control មួយទៀតអាម្ដងខាងឆ្វេងដៃនេះមកត្រាប់វាបង្ហាញលទ្ធផលពាក្យអញ្ចឹងយ៉ាលោកគ្នាបាទ
េអូខេមានសំណួរអីទៀតអត់អូលោកគ្រូយ៉ាសិនមានសំណួរមួយអូខេអឺវចនានុក្រមយើងហ្នឹងបកប្រែទៅពីអង់គ្លេសមកខ្មែរលោកគ្រូយ៉ាពីអង់គ្លេសទៅខ្មែរទៅអញ្ចឹងសិស្សស្មានណាមានកិលោមានកូនខ្មែរចង់ចេះចង់ចេះខ្មែរអីចង់រសេខ្មែរបកទៅសេឲ្យវាអានខ្មែរអីចឹងដែរណ៎អាហ្នឹងនៅពេលបើយើងសម្រេចចិត្តធ្វើវាមែនទេយើងអាចបន្ថែមលក្ខណៈអស់ហ្នឹងបានតែប៉ិនយើងគាត់គិតថាបើយើងទៅធ្វើជាភាសាអង់គ្លេសចេញអាភាសាអីក៏យើងធ្វើចេញដែរមិនចឹងអូលោកគ្រូយ៉ាសោះហោអាកូដធ្វើឲ្យវាអានអក្សរខ្មែរបានគ្រូអឺអាហ្នឹងអាមេរៀនភ្លេងរបស់យើងអូបែបសោះធ្វើលំហាត់ទាន់ដល់អាមេរៀនដូចឲ្យកុមាររៀនបូកលេខកោលេខអីយោចាហ្នឹងហើយសិនមិនទាន់ដល់យកតែដូច10 18 9យ៉ាដឹងបានយ៉ាទី20យ៉ាហ្នឹងហើយអាសិក្សាហ្នឹងគឺឲ្យវាអានប៉ុណ្ណឹងហើយបាននិយាយរីកខោដូនឯងហ្នឹងយ៉ាយើងអានខ្លួនឯងព្រោះអាយើងមានកម្មវិធីឲ្យអានអក្សរខ្មែរយ៉ាអក្សរខ្មែរអាដឹងថាអា Windows វាអត់គ្រប់ត្រូលអា operating system អត់គ្រប់ត្រូលហ្នឹងហើយហើយសិស្សគិតថាខ្មែរមានម៉ាអ្នកទាំងអស់ខ្ញុំបាន10លានហើយពាក្យអង់គ្លេសមានប្រមាណអស់ច្រើនហើយ 30,000 ពាក្យមែនទេសិស្សយល់ចំណុចហ្នឹងដែរបើខ្មែរ 1% សាមគ្គីគ្នាយើងអាចអត់ពាក្យគ្រប់ពាក្យអាទាំងអស់ហ្នឹងមែនទេប៉ិតអត់យ៉ាយើងមិនបាច់ត្រូវការ7-10លានអ្នកហ្នឹងទេយើងត្រូវការតែ3-4លានអូ3-4ម៉ឺនហ្នឹងផងយ៉ាយើងអានគ្រប់ពាក្យទាំងអស់ហើយយើងគិតមើលម្នាក់អត់មួយពាក្យមិនច្រើនណាមែនទេយ៉ាម្នាក់មួយពាក្យហើយបើដល់ណាអាសាអត់10ពាក្យតែឯងទៅអានេះវាចូលសាច់រឿងយើងសាមគ្គីគ្នាទៅវិញលោកគ្រូសំមិនចងមកទៀតលោកគ្រូយ៉ានេះនិយាយរបស់សិស្សនេះវានិយាយបានប៉ុន្តែសិស្សដោសលេងអត់បានកោតត្រូវហើយតែវាដោអត់បានគ្រូអឺសិស្សបានដោវាទៅសលេងផងតែវាអត់អានត្រីផងហើយផងអឺសិស្សដោសលេងផុសកន្លែងណាធ្វើមកដោប៉ុណ្ណាយ៉ាហើយរត់វាឲ្យវាអានមើលវាអានសំឡេងអីគេសោះធ្លាប់ពុតបដោប៉ុន្តែមើលកុំព្យូទ័រគេផ្សេងបានលោកគ្រូយ៉ាមកសំឡេងមកទៅសោះសៀននេះដែរលោកគ្រូទៅហើយសាក់សំឡេងខ្លះហើយលឺកង់ហ្នឹងអ
បាទទូរស័ព្ទអីកុំព្យូទ័រមួយទៀតណាបិទមួយទៀតទៅនេះអត់លឺចាស់ស្គ្រីនសាថ្មីចាស់វិទ្យសោណាអាឥឡូវសិស្សបញ្យល់ចាស់ក៏បានដែរអឺពេលខ្លួនឯងចុចនិយាយនោះវានិយាយសលេងអីគេស្រីឬប្រុសសលេងស្រីលោកគ្រូអូខេសើបាត់អាសលេងកុំឲ្យវាលឺខ្ទោអូខេទៅ control panel មកโอเคสดโดนอ่ะ category จดอ่ะ category ข้างซ้ายมาซ้ายกราวยาแล้วจดទៅ launch icon โอเคนูสดទៅ speech recognition กราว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 ឆ្វេងលើយាจดโอเคឆ្វេងសឹកឃើញវាដាក់ text to speech ឆ្វេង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 យាចតអូខេអាកន្លែងនេះសើដោសំឡេងវាយល់ណាដូច្នេះចុចឲ្យលើឲ្យលើលើយ៉ាប្រអប់លើហ្នឹងយ៉ាឃើញហ៎កុំព្យូទ័រសើដោវាទៅ David ហ្នឹងទៅឲ្យលើហើយចុចអូខេទៅហើយទៅ program ខ្លួនឯងវិញមិញហ្នឹងមកហើយចាក់វាសាបឡងទៀតមើលស្រីឲ្យប្រុសលឺអីតាស្រីដល់លោកគ្រូរីសេតស្អីអាហ្នឹងវានេះទេអឺសក exit អា program នេះសិន exit អា program ខ្លួនឯងនេះសិនហើយរត់វាម្ដងទៀតអូខេយ៉ាហើយរត់វាម្ដងទៀតមកបាត់នេះសិនកង់គ្នាយ៉ាស្រីប្រុសស្រីទៀតលោកស្រីទៀតអូខេអឺសុបិតអាខូតនេះមកបិទអាប្រូក្រាមនឹងសិនមកអេសទៅអូខេអឺទៅអា solution explorer ហើយចុចអា dictionary ខាងស្ដាំនឹងមកអឺទៅ property ខាងក្រោមអូខេសោះទៅខាងឆ្វេងដៃវាដាក់ deal អូខេឃើញវាដាក់អានោះខាងស្ដាំមើលដាក់អាម្ដុំខាងប្រផេះកដាលនោះក្រោមក្រោមក្រោមយ៉ាឃើញវាដាក់ any CPU ហ៎បាទក្រុមយ៉ាអាដងតក់ដូរវាទៅ64ហើយ
អាហ្នឹងយើង save វាទៅ Yeah Thank you Okay so Yeah save ហើយបិទអាហ្នឹងបិទអាហ្នឹងទៅមកហើយទៅ build clean វាសិនហើយចាំទី build វាអូខេហើយកុំអារត់វាទៅសទៅអា control panel ម្ដងទៀតឆែកវាម្ដងទៀតវានៅសលេងចាស់ដដែលទេ text to speech David ហើយសោះចាក់អាហ្នឹងមើលវាដាក់ក្រោមនោះ preview voice ឬសលេងប្រុសឬស្រីអស់ហើយលោកគ្រូផងប្រុសហើយបាទโอเคចុចโอเคក្រោមមកโอเคហើយរត់តាមប្រូក្រាមរបស់យើងទៅស្រីត្រាំលើឬស្រីទៀតโอเคបាទអូខេសបបាត់អានេះសិនមកហើយបាត់អាបន្ទាត់212ហ្នឹងលើអូខេអឺបាត់211 210 215ហើយកែអា214ទៅតែវាទីយ៉ាអូខេអូខេអឺសោះតើអា solution explorer ហ្នឹងទៀតហើយចុចអាព្រួញ reference នោះមក Yeah references នៅមែមួយឡងមួយក្រៅមក Yeah មួយឡងអូខេចុះអូខេត្រាំត្រូវអស់ហើយអឺ clean នេះ save វាសិននៅ clean វា rebuild វាម្ដងទៀតហើយរត់វាមកអាននេះមិញអត់ដោសលេងមនុស្សស្រីហ្នឹងគ្រូដោសលេងមិញយើងចង់បានសលេងប្រុសអត់ដោសទឹកជាប្រុសហ្នឹងយ៉ាបាទយើងចង់បានសលេងប្រុសមែនទេបាទអូខេអត់អីទេអឺវាយអាពាកអាពោឲ្យវានិយាយម្ដងទៀតស្រីប្រុសប្រុសវិញទៅស្លេងប្រុសវិញបាទយ៉ាអញ្ចឹងវាត្រូវហើយមែនទេហ្នឹងកែអត់បានវិជាវាធំទៅអត់ទេយើងពេលយើងនេះដោយអា code ធ្វើគូធ្វើឲ្យមើលហ្នឹងនេះអា213ហ្នឹងព្រោះយើងចង់បានស្លេងប្រុសស្រីស្រីយើងឲ្យឱកាសអ្នកប្រើសេរីពី operating system មកវិញមែនទេអូយើងអត់សរសេរយើងអត់បញ្ជាពីខូតយើងទេយើងឲ្យឱកាសអ្នកប្រើដូរសលេងពីអា control panel ទៅវិញមិនអញ្ចឹងបាទយ៉ាប៉ុណ្ណាអាហ្នឹងតែប៉ុណ្ណឹងឯងប៉ុន្តែវារត់ត្រឹមត្រូវចង់ដូរមកហ្នឹងវិញគ្រូយ៉ាអា David Pro យ៉ា David Pro Hazel ស្រី Zera ស្រីអូតែប៉ុណ្ណឹងឯងអូខេមានសួយទៀតបងដល់ម៉ោងដែរអស់លោកគ្រូអស់អរគុណច្រើនលោកគ្រូយ៉ាសាប់ផ្សេងទៀតមានសួយអស់អ
លោកគ្រូសិស្សរតនាយ៉ាមានសំណួរដែរប៉ុន្តែដល់ម៉ោងអត់អីលោកគ្រូយ៉ាស្អែកយើងផ្សាយផ្ទាល់ប៉ុន្តែសួរចុងក្រោយមួយបាទយ៉ាអូខេនៅកន្លែង display pending list ហ្នឹងយើងអាចប្រើជា list view សម្រាប់បង្ហាញពាក្យនីមួយៗហ្នឹងបានទេលោកគ្រូសិស្សចង់សួរអ្វីគេសួរវចនានុក្រមឬសួរអីផ្សេងបាទវចនានុក្រមលោកគ្រូដល់ពេលដែលសាធារណៈជួយបញ្ចូលពាក្យបញ្ចូលអត្ថន័យបញ្ចូលអីហ្នឹងនៅពេលដែលយើងទាញ file ដែលគេជួយបញ្ចូលឲ្យយើងបដោះអសន្នហ្នឹងយើងធ្វើការបង្ហាញវាទៅលើ list view ឬលោកគ្រូយ៉ាយើងដោះស្រាយវាយ៉ាងម៉េចងាយស្រួលខ្លួនឯងធ្វើអាហ្នឹងទៅប៉ុន្តែធម្មតាបើយើងដាក់ពាក្យអញ្ចឹងដាក់ list view ទៅក៏វាស្រួលដែរមែនទេបាទបាទយ៉ាហើយមួយទៀតសិស្សចង់សួរថានៅពេលពាក្យនៅក្នុង HTML បដោះអសន្នហ្នឹងនៅពេលដែលពាក្យមួយត្រូវបានគេអប្រូ3ដងតើយើងរក្សាពាក្យហ្នឹងនៅក្នុង HTML បដោះអសន្នហ្នឹងទៀតអត់លោកគ្រូអត់ទេវាពេល3នាក់អប្រូហើយយើងមិនលុបពីអា XML បដោះអសន្នទៅដាក់ក្នុងអា HTML ថ្មីយ៉ាថ្មីអាមេរបស់វាមែនទេអូអូខេអញ្ចឹងយល់ហើយថាបានន័យថាពាក្យនៅក្នុង HTML ដែលគេជួយបញ្ចូលហ្នឹងនៅពេលដែល approve គឺវាត្រូវបញ្ចូលពាក្យហ្នឹងទៅ HTML ថ្មីតែម្ដងគេទៅអាមេរបស់វាមែនទេព្រោះអាហ្នឹងយើងយកវាទៅប្រើការមែនទេណាមិនអញ្ចឹងបាទពួក3នាក់បានយល់ស្របថាបកប្រែត្រឹមត្រូវអស់ហើយមែនទេបាទយ៉ាមួយទៀតបើ reject យើងត្រូវលុបចោលពីលុបចោល reject លុបចោលហើយយើងមិនបាច់ទុកសិស្សគិតយ៉ាជួនកាលអ្នកខ្លះវាជួយវាយបន្ថែមហ្នឹងវាមិនបកប្រែត្រឹមត្រូវវាចេះតែចុច A B C D E F G កវែងកវាមពេញហ្នឹងមែនទេបាទហ្នឹងហើយហើយអាខ្លះទៅរូបភាពវាដាក់រូបភាពអីណាញ៉ែញ៉ៃទៅវិញវាខុសអាហ្នឹងយើងចុចតែ reject មួយតែ3អ្នកចុច reject លុបចោលបាទយើងមិនបាច់ឈឺក្បាលអីច្រើនហ្មងយ៉ាហើយមួយទៀតលោកគ្រូនៅពេលដែលពាក្យមួយហើយបុគ្គលម្នាក់ហ្នឹងគាត់ធ្វើការ approve ឬក៏ធ្វើការ edit តើយើងអាចដឹងមិនទៅអាចដឹងថាបុគ្គលម្នាក់ហ្នឹង edit ពាក្យមួយណាមួយហ្នឹងលោកគ្រូពួកសិស្សគិតថាដើម្បីសមាជិកមានសមត្ថភាពអាច approve ឬក៏ reject តើ sign in មែនទេប៉ុន្តែលក្ខណៈហ្នឹងយើងមិនធ្វើនៅលើ server ហ្នឹងលោកគ្រូឲ្យយើង sign in របៀបមិនវិញយ៉ាយើង sign in យើងធម្មតា sign in យើងត្រូវការឆែក database មែនទេបាទយ៉ាសឹកគិតខ្លួនឯងមិនប្រើ Skype ដើម្បីប្រើ Skype យើង sign in បាទលោកគ្រូធ្វើមិនអា Skype ដឹងថាណានាជាណីទៅតើតើវាຕົកអា username ឲ្យ password របស់យើងហ្នឹងនៅណាមិនអញ្ចឹងបាទដូចចំពោះ program យើងຕົកវានៅ XML មែនទេបាទអាហ្នឹងយើងដឹងឲ្យអូអ្នកមួយនេះអ្នក approve ឯងអ្នកមួយនេះអ្នក reject ឯងមិនអញ្ចឹងបាទហ្នឹងឯងយើងសូមគាត់ចឹងមិនន័យថា user ហ្នឹងយើងអាចជាបង្កើតជា HTML បដោះសន្នហ្នឹងទៅហើយយើងគាត់ set ឈ្មោះហើយ set password នៅក្នុង database សម្រាប់ database របស់យើង yeah អូខេហើយ
វាខុសគ្នាធំដោយគូបញ្យលលោកមុនអញ្ចឹងវាខុសគ្នាធំអា XML របស់យើងយើងសិក្សានេះយើងរក្សាក្នុង XML ហ្នឹងយើងរក្សាវាទាំង Runnel វាយើងអត់ចាក់សោចាក់អីវាបាទដោយអា account ធនាគាររបស់យើងឬក៏ Skype ឬក៏ Facebook អីអាហ្នឹងគេសិតតែចាក់សោវាគេរោមានណាលួចមានណាអីយោមិនអញ្ចឹងក៏ប៉ុន្តែអាហ្នឹងវាប្រធានថ្មីមួយទៀតអាប្រធានរបស់យើងនេះយើងធ្វើឲ្យទៅវាដើរសិនទៅមែនទេបាទបាទយ៉ាហើយមួយទៀតលោកគ្រូនៅពេលដែលបុគ្គលនឹងគាត់ edit អញ្ចឹងបានន័យថាគាត់អត់អាច reject អត់អាច approve នៅលើពាក្យមួយនឹងបានទេយ៉ាមិនអាចទេយ៉ាពីព្រោះអីតែបើពាក្យផ្សេងបើពាក្យផ្សេងគាត់បាទគាត់អាច approve ឬក៏ reject បើសិនជាគាត់អត់បាន edit ត្រូវហើយពីព្រោះអីធម្មតាទោះបីសមាជិកក៏អាចបកប្រែខុសដែរមិនអញ្ចឹងបាទដូច្នេះពីខុសទៅខុសនៅតែខុសដដែលហ្នឹងមែនទេបាទបាទងាយដូចយើងត្រូវការមនុស្ស3នាក់ថ្មីទៅវិញដែលដើម្បី approve ហើយនឹង reject យាវាបញ្ហាធំដូចសិតដឹងសាបហើយអាខ្លួនយើងវាអត់ដឹងកំហុសខ្លួនឯងយោបាទលោកគ្រូយាដូចនេះយើងវាជាការចាំបាច់យើងត្រូវការសមាជិកផ្សេងអ្នកឆែកទៅវិញបាទហើយនៅពេលដែល edit នឹងហើយយើងត្រូវ reset វាមក0 0ដោយលោកគ្រូយាយា0 0វិញអូខេងាយមានចំណុចដែរទៅសួរហើយបាទហើយបាទសកលចាំបាទម្នាក់ហ្នឹង edit ពាក្យមួយហ្នឹងហើយมันអាចបកក្រោយមក approve ឬក៏ reject បានទៀតទេមែនទេបាទឡើងឯងសឹកគិតខ្លួនឯងកែ edit ថ្ងៃនេះដល់ស្អែកឡើងមក approve វិញយើងមិនគួរឲ្យ approve វិញបានទេព្រោះម្នាក់ហ្នឹងកែអាហ្នឹងដូចកែខ្លួនអាហ្នឹងដូចកែខ្លួនឯងបោះឆ្នោតឲ្យខ្លួនឯងបាទចុះអា email ដែលគេ login ចូលមកហ្នឹងយើងគួរតែរក្សាវានៅលាយជាមួយពាក្យហ្នឹងឬក៏ណូអាហ្នឹង database របស់វាផ្សេង Yeah database របស់វាផ្សេង Yeah ពួកអា database មួយវាសម្រាប់រក្សា username ហើយ password ហ្នឹងមិនចឹងបាទតែប៉ុណ្្នឹងឯងអូខេមានស្រួលទៀតអូខេលោកគ្រូមានប៉ុណ្្នឹងយ៉ាបាច់ឆ្លោតយ៉ាងស្រួលយ៉ាអូខេសពផ្សេងទៀតមានស្រួលចុងក្រោយអត់ទេណានិយាយយ៉ាងហ្នឹងច្បាស់បន្លាយទៀតអឺសុខសួរមកលោកគ្រូយ៉ាលេងយើងមិនសិនអត់មិនដឹងអូខេគូស្ដាប់អត់ឮតាដង្ហើមច្រើនជាងនិយាយអឺសិស្សចង់សួរណាក់ play ក៏សិស្សអត់គ្រប់គ្នាយើងទៅមុខដល់អត់អឺយើងត្រូវការ10នាក់បានទៅមុខដល់ឡងឯងពួកអានឹងវាតាក់តងនឹងអាអឺលំហាត់យើងថែមទៅមុខទៀតនោះដូចយើងត្រូវការទៅសេអឺមេរៀន CSE artificial intelligence ឯហ្នឹងសក្តិតមើលអវិជ្ជាក្រមហ្នឹងក៏ដឹងដែរតែឯងធ្វើអត់រួចទេណាមែនទេបាទយ៉ាហើយជាពិសេសអា project ខ្លះយើងត្រូវការគូក្បាលរួមគ្នាបានដោះវាចេញយ៉ាវា
អារឿងពិតសត្វដឹងសាប់ហើយអានៅលើផែនដីវាកម្រមានមនុស្សម្នាក់ដែលវាអាចទៅរួចណាជាងគិតដូចអ្នកបង្កើតយន្តហោះអ្នកបង្កើតអាកិសនីបង្កើតឡានបង្កើតទូរស័ព្ទមានតែម្នាក់ឯងអ្នកបង្កើតក៏មិនដែរចំមនុស្សរាប់កោតអ្នកលើផែនដីមិនហូមបង្កើតដែរទៅអាសាច់រឿងចឹងឯងវាយូរយូរមានម្នាក់នោះវាខ្លាំងបកកាយមែនទែនអាហ្នឹងវាហើយអាកម្មវិធីគូបង្រៀននេះយើងត្រូវការសាមគ្គីគ្នាផងដើម្បីដោះស្រាយបញ្ហាយាអូខេមានសំណួរទៀតតើតុងមកបច្ចេកទេសនិធានចឹងនឹកពេលដែលយើងធ្វើហើយយើងយកទៅណាតណៃទៅគ្រូយាធ្វើហើយយើងដាក់លក់ឲ្យមែនទេលក់យ៉ាដាក់លក់មានអីយើងមានចាប់ផ្ដើមផ្សាយតាក់ទងម្ចាស់ហាងម្ចាស់អីអស់ហ្នឹងមិនអញ្ចឹងបាទយ៉ាអាហ្នឹងវាអាក្រុមអ្នកផលិតរួចហើយអាហ្នឹងវាចូលទៅក្រុមផ្សេងមួយទៀតព្រោះយើងមានអ្នកដែលចូលហ៊ុនចូលអីច្រើនដែរតាមែនទេបាទយ៉ាអ្នកចូលហ៊ុនហ្នឹងអាចជាខ្លាយទៅជាអ្នកលក់ដូចទីហោយើងនៅភ្នំពេញហ្នឹងយើងអាចសួរម្ចាស់ហាងលើណាគេចង់សាកអានេះសាកនោះយើងឲ្យគេសាកមួយខែពីរខែបីខែអីចឹងទៅយាហើយគេពេញចិត្តគេទិញទៅគេមិនពេញចិត្តមិនអាចទិញទៅក៏បានដែរដូចតែយើងលក់ឡានលក់ម៉ូតូអីចឹងយាមកគេទិញម៉ូតូហ្នឹងគេសុំសាកសិនមែនទេយាអូខេមានសំណួរអីទៀតសិនអស់ហើយគ្រូអស់ហើយអូខេបាទអញ្ចឹងស្អែកយើងនៅផ្សាយផ្ទាល់ទៀតមែនទេបាទយ៉ាអូខេអូខេអញ្ចឹងស្អែកយើងជួបគ្នាម្ដងទៀតចុះបាទអរគុណបាទលោកគ្រូទៀតអរគុណលោកគ្រូអរគុណច្រើនលោកគ្រូជំរាបលាបងបងអូខេបាទជំរាបលាបាទជំរាបលាបងបងបាយបាយទីត្រីទស្សន៍ស្ដី